ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសប្តាហ៍ថ្ងៃនេះមនុស្សម្នាក់ម្នាក់ពិតជាមានការមមាញឹកជាមួយនឹងការងារខ្លាំងមែនទែនសឹងតែថាគ្មានពេលវេលាដើម្បីបោកសម្លៀកបំពាក់ឲ្យខ្លួនឯងសម្រាប់ថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងម៉ាស៊ីនបោកម៉ាក់ ម៉ាស៊ីនបោកមួយនេះផងដែរប្រើប្រាស់ជាមួយនឹងប្រព័ន្ធសន្សំសំចៃភ្លើងអ៊ីនវ៉ាទ័រជាប្រភេទប្រើម៉ូទ័រសុទ្ធមិនប្រើខ្សែពៀនចំណែកឯម៉ូទ័រវិញគឺមានការធានារហូតដល់ទៅ10ឆ្នាំចំណែកឯទ្វារនៃម៉ាស៊ីនបោកមួយនេះផងដែរជាប្រភេទទ្វារបិទបើកអូតូពេលដែលយើងបិទមិនបង្កឲ្យមានសំឡេងរំខានចំពោះខាងក្នុងនៃម៉ាស៊ីនបោកផងដែរកន្លែងដាក់សាប៊ូនិងទឹកក្អូបគឺមានសភាពធំទូលាយដែលងាយស្រួលនៅក្នុងការប្រើ
ាចធ្វើការរកទិញបាននៅគ្រប់បណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco ទូទាំងរាជធានីភ្នំពេញនិងតាមបណ្ដាសាខានានាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ